もう一個と。So mereka ni, ni so group ni, susun so mereka, ni kai, ni mah, suruh mikir beri ni, cawang tu beri ni, bangkau tu bang, kau minta mui ni, minta mui ya, mewi dekkan mau mui so tak mui dah ni, aduh kau kau mana mui, mewi dekkan mau mui so tak mui dah ni, ah, mau mai hai tu rian jang ni, ah, rian jang so ya, rian jang ni.ចាំរហមមេវិញចាំរហមមេវិញកូនមកនេះបៅអូអើសំតុងណងឯងណងឯងទៅធ្វើគ្នាឯងអើគ្នាអញនិយាយពីតឹងណាក្រៅអួតអាងអើយនេះបងប្អូនខ្ញុំឯងទៅកបតនេះមិននេះបងប្អូនខ្ញុំឯងទៅបងប្អូនមែនទៅកំពុងឆាំងបងប្អូនចុះបងប្អូនឯងក៏ជឿចាំម៉ែឲ្យវិញប្រហែលអ្នកអើហ៎និយាយថាចទួតមួយចទួតពីរអូនឹងទី3អូនឹងសិនចទួតឯងហ្នឹងបាទបងប្អូនមួយសាធាហេអគួរកមហាអូអូយអាលោហេអាយុហេអាយុហឺអឺនេះភ្នែកចុះមើលភ្នែកចុះមើលកញ្ចាស់គេប្រសាច់ចុះឲ្យសស្គុះមើលចង់រត់ហងឯងអាកុយអើយអាកុយអាកុកអាកុកយេយីនៅមិនយងម៉ៃនេះណាហ៊ានថាអូម៉ៃអើយអូម៉ៃអ្នកមានទ្រព្យមានសម្បត្តិចឹងអូម៉ៃអំអើវាចឹងហើយទៅតាមទៅហើយក្បាលហើយគួរក៏ទៅថាអញជាអ្នកមានហើយមើលផ្ទះអញប៉ុណ្ណាហើយតែអូម៉ៃដឹងថាធំហើយមើលមើលទៅតាប់លោលខោនឹងមើលទៅពេលយើងទីអញមិនបានទីអញនេះទីក្រុមឆាអសោអានអសោយេពូម៉ាញ់ឈ្មោះអសោតែមើលដៃអញមិនទេឲ្យមើលដៃអញមើលតែអញកំពុងល្ពើឲ្យមើលរត់រយហាត់តានេះឲ្យមើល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 អូដៃធំមែនណាបាត់ដៃវត្តធំម៉ាបកែខាងសើចបកែខាងគោម្នាក់ទៀតអេអើគោខ្ញុំវិញមកគោបាត់ដៃគ្រាប់បងអូនណៃហក់ហូឲ្យខ្ញុំមួយមកមើលចង់មកភូមិឆ្លើយអាឆ្លើយដេកចាស់ដេកចាស់ចង់ខំក្បាលអញអីហ៎មកនៅផ្ទះអញចាស់សិសៃគោសាច់ជ្រូកទៀតហ៎នៅជាមួយម៉ែឯងអាហាមគ្នាចាស់ហ្នឹងឯងអូសាច់ជ្រូកអីកាត់រូបប៉េះហ្នឹងស៊ីហ្នឹងអូម៉ៃស៊ីខ្លួនឯងទៅចាំខ្ញុំចូលឲ្យចាំសាច់គោនៅផ្ទះអញស៊ីសាច់គោនេះទៅផ្ទះម៉ែឯងឯងចាស់អូផ្ទះម៉ែខ្ញុំមានជ្រះតែបើញ៉ាំតែគ្រឿងសមុទ្រហ៎អូហ៎ងាប់បាយញ៉ាំគ្រឿងសមុទ្រអាកុយអឺថៃគ្រឿងសមុទ្រ1គីឡូ340លៀមម៉ែហ្នឹងមានទិញឲ្យចាស់ដែរអូងាប់បាយទិញតែ1គីឡូស៊ីមួយខែហ៎ហើយគ្រឿងសមុទ្រទេដាក់1គីឡូចុះមួយខែនេះអំបិលអំបិលហើយអំបិលអំបិលវាមិនចម្លាញ់ទិញទឹកសមុទ្រមើលចម្លាញ់ទិញពីណាទឹកនេះយូអេអេអេកុំនេះចឹងអត់ទេ
ណ្ណោះងីអាយមកកាត់អាយអើសំទោអបអបតែក្បាលហ៎ក្បាលគ្មានស្អីបានតិចទេលោករងមកតស្អីគ្មានទេក្បាលហ៎តែគាត់មកក្បាលលំអីដែរក្បាលគ្មានសោះនេះមកមានសក់ទាំងឯងនេះមកមានសក់ណាមកនេះនេះណានេះដល់រកទៅគ្រប់លុញនេះយ៉ាប់ផ្ទះហ៎មកប្រាប់ពីផ្ទះស្អីផ្ទះលោកខ្លាំងណាខ្លាំងម៉េចមិនសូវចេញក្រៅពីព្រៀព្រៀព្រៀអើបើតែបាញ់ហ្នឹងក៏បាញ់ហើយទៅមើលក្បាលហ្នឹងទៅក្បាលហែងជាងអញផងក្បាលអញនេះទៅពេកតិចទៅនេះនេះទៅពេកតិចអើឆោអស់ហើយអញចុះក្បាលហែងស្អីគេឆោដែរអត់ឆោទេស្អីគេជូសក់មិនអាចឆ្លួយចេញមកជំលួយយ៉ាងមកថាបងប្អូនចាំក្បាលអានេះមួយស្មើចាំគេរាប់រយនេះចង់មកដេញក្បាលហែងចោលពីផ្ទះរាល់ថ្ងៃជួយមកនេះដេញចេញទៅធ្វើការហងចាក់គ្រោះដែរអាណាស្បែកហើយអង្ចាណាគេឲ្យធ្វើការធ្វើការមិនយកស្បែកណាធ្វើការដៃធ្វើការធាត់មើលជ្រូកគេគេឲ្យចូលធ្វើការអូអុយផងមកអូចេះផងទៀតងាប់បាយអាកាយស្អប់មិនស្អប់ណាដល់មកណាណាយក៏សើចគេវាខ្មួយខ្ញុំនេះអូមកមកវាតែងាប់បាយអងមកនោះឆក់ងាប់ឡាឆក់ងាប់ហើយថៃនឹងថ្ងៃនឹងឡេឡឡេឡាឡេឡឺមកថាឡេឡឺថាឈួតមកទៅអញបាយអត់ឆក់ក្មេងឡើយណាអញអត់ឆក់ក្មេងវត្តអីវត្តអីណាអូវត្តលោកបញ្ញាវត្តវត្តបាមានលោដែរអូអូទៅដល់ដល់ទៅដល់ទៅដល់ទៅអេដល់ទេដែរអូនេះក្មួយខ្ញុំទេបាទអឺអត់គន់នេះកុំទាញអញត្រាក់គោកអូនណាបើទាញទាញញ៉ាំអាចាស់នោះយើងសบายចិត្តអូយអាយដលអាយដលអាយដលអាហ្វ្រេនហ្វ្រេនហ្វ្រេនអស់សេមួយសេមួយសេគេសេអីមកទីអូអាយដលអូយ៉ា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 អូខេអបអរជាទីស្នេហ៍ប្រែមកចុះអរគុណកុំអានជ្រះអ
ីណាបានទៅហ្នឹងអើយតែមើលងាយកូនណាឯងឯងកូនអញត្រឹមត្រូវឯងឡងអត់ហ៎ជាប្រសិនឡងអត់ដល់កូនហ្នឹងហ៎ធ្វើថាហើយអើបានប្តីកូនមួយលែងតាមប្តីកូនមួយលែងធ្វើថាត្រូវដាក់ខ្យល់ឯងមកពូចហ្នឹងហ៎ឯងឯងឯងគេហូបបានបាត់ហើយគេនេះជិះប្រាប់បងប្អូនថាកុំប្រយ័ត្នទេមកនេះបានមួយលែងណាមួយលែងហើយមកឯងសុំណាមកឯងសុំណាម៉េចយើងប្រាប់មកច្បាស់ណាទោះបីរាល់ថ្ងៃនេះយើងមិនបាយកូនពីម៉ែណាបន្តែយើងមិនខ្វល់ទេមករូបរាងយើងចុះហេតុអីក៏ឯងមកមើលញឺយើងអញ្ចឹងហ៎អូស្អាតមែនអើស្អាតអញ្ចឹងមើលឲ្យមិនបាយកូនពីបន្តែរត់ដល់ខ្ចីលោកមួយចកេះម៉េចចកេះក្រងទៀតណាអាចគេខ្វងយ៉ាងម៉េចអាចគេខ្វងយ៉ាងម៉េចគូជូរហាញ់ញ៉ាណែគូជូរយ៉ាងម៉េចឥឡូវទៅយកខ្វងទៅយកមហិតគូទៀតទៅព្រោះគូលុបមិនជូរហាញ់អូនិយាយពីគូក្រៅនេះហីខ្វងតាមិននិយាយម្អូនឯងម្អូនឯងនឹងជូរឯងអញមិនដឹងអីអញក៏ដឹងជូនជូរមកណៃទៅក្រោយអញស្ាក់នេះញ៉ោមនេះអត់ទៅក្រោយអត់ទៅក្រោយទៅបើហូបមិនជូរអានឹងជូរយកជូរទេម៉េចអាឃើញនេះណែក៏មកញ៉ាំញ៉ៃនៅផ្ទះបងម៉ាយអើយចិត្តលោកអមរាអញផងមកអើយហ៎ឆ្លាតបងឯងខ្លាំងណាស់ម៉េចញ៉ាំមកក្រៅតាមកកុកមិនយកមកបំរាំងទៅយកអាមនុស្សថោកទៀតមកជីវិតមកទៅអីហ៎រឹកក្បាលអាហ្នឹងចឹងកូនឯងនឹងក៏ចង់ដែរប៉ណ្ណលេងសាច់ជាមួយវាខ្លាំងណាស់ខ្ញុំយកថាអ្នកបំរាំងនៅក្នុងផ្ទះមិនថារងឯងកូនខ្ញុំលេងសាច់មួយវាមិនទេបងអើយកូនខ្ញុំនៅក្មេងក្មេងផងអឺឡានហ្នឹងទុកចិត្តបានទេថ្ងៃក្រោយប្រយ័ត្នកូនមែនទេអាហ្នឹងមនុស្សអាក្រក់ណាស់មិនចឹងមិនម៉ែឲ្យវាដេញក្បាលវាចោលទេបាត់មែនឯងពុកអូយយាយពីរឿងតោងចឹងកូនខ្ញុំឯងតោះចេញពីសាលារៀនទេណាពុកអើទីអកុយទៅវ៉ាទីអកុយទៅយកទៅអើអូយវាអោនឲ្យស្មាត់បានចេញពីសាលារៀនតោះអាយឯងក៏តាមឯងក៏តាមចឹង